សមាជិក NATO ព្រួយបារម្ភក្រុម Wagner ធ្វើសកម្មភាពគំរាមក្នុងប្រទេសអឺរ៉ុបមេដឹកនាំសហគមន៍អឺរ៉ុបនិងប្រទេសជាសមាជិកអង្គការ NATO ដែលមានព្រំដែនជាប់ជាមួយនឹងប្រទេសបេឡារុសបានបង្ហាញក្តីព្រួយបារម្ភក្នុងសប្តាហ៍នេះចំពោះការធ្វើនិរទេសខ្លួនក្រុមទាហានស៊ីឈ្នួល Wagner ជាមួយមេបញ្ជាការរបស់គេគឺលោក Yevgeny Prigozhin ក្រោយកិច្ចសន្យាមួយដែលបញ្ចប់អំពើបះបោររយៈពេលខ្លីមួយដែលធ្វើឲ្យប្រទេសលោកខាងលិចបានភ្ញាក់ផ្អើលជាខ្លាំងបើទោះបីជារូបភាពបានបង្ហាញទំនាស់ស្រួចស្រាវរវាងលោក Yevgeny Prigozhin ជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីជាពិសេសជួរថ្នាក់ដឹកនាំកំពូលកំពូលនៃក្រសួងការពារជាតិរុស្ស៊ីនិងទន្ទឹមសេចក្តីរាយការណ៍ការចាប់ខ្លួនខ្លះនៃមន្ត្រីយោធាជាន់ខ្ពស់ដូចជាលោកអាដាមសេនីសេរីហ្គេសូរូវីកិនក្នុងជួរក្រសួងការពារជាតិរុស្ស៊ីដែលគេសង្ស័យបានជាប់ពាក់ព័ន្ធនឹងអំពើបះបោរផ្ទៃក្នុងជាមួយក្រុម Wagner នោះក៏ដោយការដោះស្រាយភាពប្រឈមតានតឹងបំផុតក្រោមចំណាត់ការរបស់មេដឹកនាំរុស្ស៊ីលោក Vladimir Putin ដែលក្រុមប្រទេសលោកខាងលិចនិយាយប្រមាថចាត់ទុកថាមានភាពទន់ខ្សោយនោះបែរជាអាចបញ្ជាការបង្ហូរឈាមគ្នារវាងរុស្ស៊ីនិងក្រុមទាហានស៊ីឈ្នួលបានដោយរលូននិងថែមទាំងឲ្យមានកិច្ចសន្យារបស់ប្រទេសបេឡារុសទទួលយកក្រុមទាហានស៊ីឈ្នួល Wagner និងមេបញ្ជាការរបស់គេនោះឲ្យរស់នៅលើទឹកដីបេឡារុសថែមទៀតភាពវិវត្តដ៏លឿននេះបានធ្វើឲ្យប្រទេសនៃសមាជិកអង្គការ NATO ដែលមានព្រំដែនរួមប្រមាណ1250គីឡូម៉ែត្រជាមួយនឹងបេឡារុសនិងរុស្ស៊ីដូចជាប្រទេសហ្វាំងឡង់ឡាតវីលីទុយអានីប៉ូឡូននិងប្រទេសអ៊ុយក្រែនបានបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំងក្លាប្រទេសបេឡារុសក៏ជាប្រទេសដែលរុស្ស៊ីទើបបានដាក់ពង្រាយអាវុធតាក់ទិកនុយក្លេអ៊ែរហើយការទទួលយកក្រុមទាហានស៊ីឈ្នួល Wagner ដែលជាក្រុមមានអាជីពប្រយុទ្ធចំនួនច្រើនម៉ឺននាក់ទៅកាន់ប្រទេសបេឡារុសថែមទៀតនោះបានធ្វើឲ្យអង្គការ NATO បង្កើនការប្រុងប្រយ័ត្នកាន់តែខ្លាំងឡើងពីព្រោះក្រុមទាហានស៊ីឈ្នួល Wagner ទាំងឡាយនោះត្រូវគេស្គាល់ថាមិនមែនជាក្រុមប្រយុទ្ធសាមញ្ញធម្មតាតែនៅលើសមរភូមិដូចគេបានគិតទុកនោះទេ It's clear that Putin តំណាងជាន់ខ្ពស់របស់គណៈកម្មការអឺរ៉ុបលោក Joseph Borrell លោកបានថ្លែងទទួលស្គាល់ថាវាច្បាស់លាស់ណាស់ដែលថាលោក Putin បានពន្លត់ទៅវិញនៅវិបត្តិបះបោរនេះកាលពីចុងសប្តាហ៍កន្លងទៅលោក Joseph Borrell និយាយទៀតថាលោក Putin ដល់ទុនខ្សោយនោះតាមពិតគាត់គឺជាមនុស្សគ្រោះថ្នាក់សម្បើមណាស់មេដឹកនាំអង្គការ NATO លោក Jens Stoltenberg បានថ្លែងមុននេះបង្ហាញការវាយតម្លៃចាត់ទុកនូវភាពខ្សោយរបស់មេដឹកនាំរុស្ស៊ីលោក Putin ដោយសារតែមានព្រឹត្តិការណ៍បះបោររបស់ក្រុម Wagner លោក Jens Stoltenberg បាននិយាយថាព្រឹត្តិការណ៍បះបោររបស់ក្រុមទាហានស៊ីឈ្នួល Wagner កាលពីចុងសប្តាហ៍គឺជាបញ្ហាផ្ទៃក្នុងរបស់រុស្ស៊ីហើយវាជាការបង្ហាញឲ្យឃើញពីកំហុសយុទ្ធសាស្ត្រដ៏ធ្ងន់ធ្ងរដែលលោក Vladimir Putin បានបង្កើតឡើងប៉ុន្តែការវាយតម្លៃចាត់ទុកថាលោក Putin ជាមនុស្សទុនខ្សោយនោះត្រូវបានលោក Putin ដោះស្រាយយ៉ាងលឿននិងដំណោះស្រាយនោះថែមទាំងជាបន្លាននៅក្នុងកៅភ្នែករបស់សមាជិកអង្គការ NATO និងសម្រាប់សហភាពអឺរ៉ុបផងទៀតប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen និងតំណាងជាន់ខ្ពស់សហគមន៍អឺរ៉ុបលោក Joseph Borrell បានថ្លែងថាលោក Putin ដែលទន់ខ្សោយនោះគឺជាគ្រោះថ្នាក់ដ៏ធំ This mutiny of last weekend will also have aftershocks លោកស្រី Ursula von der Leyen បានហៅអំពើបះបោររបស់ Wagner គឺជាផលវិបាកមួយលោកស្រីបានថ្លែងថាអំពើបះបោរកាលពីចុងសប្តាហ៍កន្លងមកនោះនឹងនាំមកនូវផលវិបាកដែលលោកស្រីបានប្រៀបធៀបដូចជា aftershock ភាពរំញ័រដៃក្រោយការរំជួយដ៏ធំរបស់វានោះមកលោកស្រីបានថ្លែងថាគេត្រូវមើលឃើញឲ្យវែងឆ្ងាយអំពីរឿងនោះនឹងគេត្រូវតែបង្កើនទ្វេដងថែមទៀតលើការគាំទ្រអ៊ុយក្រែនទាំងវិស័យយោធានិងជំនួយអរញ្ញវត្ថុដែលចាំបាច់ត្រូវតែមានការយល់ព្រមស្រុះស្រួលទាំងអស់គ្នាសង្គ្រាមក្នុងប្រទេសអ៊ុយក្រែន
បានអស់បន្លាយឈានដល់ទី492ថ្ងៃហើយដែលផលប៉ះពាល់បានធ្វើឲ្យប្រទេសជាច្រើនបានរងនឹងវិបត្តិរបស់វាជាពិសេសប្រទេសក្នុងទ្វីបអឺរ៉ុបដែលបានលង់ខ្លួនកាន់តែជ្រៅក្នុងទំនាស់ដែលមិនទាន់សះជានេះប្រទេសចិននិងប្រទេសមួយចំនួនបានដាក់ចេញនូវគម្រោងផ្សះផ្សាសន្តិភាពដើម្បីបញ្ចប់សង្គ្រាមប៉ុន្តែអ៊ុយក្រែនបានបង្ហាញនូវការចង់ប្រើប្រាស់ប្រៀបឈ្នះលើសង្គ្រាមដើម្បីគៀបរុស្ស៊ីឲ្យទន់ខ្សោយសិនដើម្បីអាចបង្ខំរុស្ស៊ីដកកងទ័ពចេញពីតំបន់ភាគខាងកើតមុនការឈានទៅរកការចរចាប៉ុន្តែយុទ្ធនាការវាយបកប្រមាណជិត1ខែមកហើយការវាយដណ្ដើមយកទឹកដីបានតិចតួចបំផុតគ្រាដែលមានសេចក្តីរាយការណ៍អំពីការស្លាប់និងរបួសមានច្រើនដល់ពាន់នាក់សម្ភារៈសកយោធាទំនើបទំនើបដែលជាជំនួយរបស់ក្រុមប្រទេសលោកខាងលិចជាពិសេសជំនួយសឹកពីសហរដ្ឋអាមេរិកត្រូវបានរុស្ស៊ីឡោមព័ទ្ធបាញ់បំផ្លាញនិងរូបភាពនៅលើសមរភូមិក្នុងសប្តាហ៍នេះទៀតមិនបានបង្ហាញអំពីការរីកចម្រើនទៅមុខល្អនោះឡើយក្រៅតែពីការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីដាក់លើបណ្ដាក្រុងរបស់អ៊ុយក្រែនដោយធ្វើឲ្យមានមនុស្សស្លាប់និងរបួសដល់ពលរដ្ឋក្នុងតំបន់ដែលប្រទេសអ៊ុយក្រែនបានគ្រប់គ្រងថែមទៀតម្យ៉ាងទៀតភាពវិវត្តនៃអំពើបះបោរដែលបញ្ចប់ទៅជាមួយនឹងកិច្ចព្រមព្រៀងទទួលយករបស់បេឡារុសនៅក្រុមនីរទេស Wagner និងមេបញ្ជាការរបស់គេនោះទៀតបានធ្វើឲ្យការរៀបចំយុទ្ធសាស្ត្រទប់ទល់នឹងរុស្ស៊ីត្រូវផ្លាស់ប្ដូរថ្មីជាបន្ថែម Everything remains unclear what has happened លោក Joseph Borrell បានថ្លែងក្នុងសប្ដាហ៍នេះថាអ្វីដូចជាមិនច្បាស់លាស់សោះថាតើមានអ្វីដែលកើតឡើងតើនរណានិងអ្នកគាំទ្រពីក្រៅនៅកន្លែងណាដែលបង្កើតជាអំពើចលាចលនិងការបះបោរយោធានិងមានការចាប់ខ្លួនអាដាមសនីយោធាជាច្រើនអ្នកថែមទៀតលោក Joseph Borrell បានថ្លែងបន្តថាខ្ញុំគិតថាលោក Putin បានអនុវត្តនូវរបៀបសម្អាតផ្ទៃក្នុងរបស់ខ្លួនក្នុងសភាពដ៏បង្ខំប្រកាមួយលោកបន្តទៀតថាចម្លើយគឺមានតែមួយនោះគឺគេត្រូវតែបន្តការគ្រប់គ្រងដល់ប្រទេសអ៊ុយក្រែនទោះមានអ្វីបានកើតឡើងក្នុងប្រទេសរុស្ស៊ីក៏ដោយលោកបន្តទៀតថាលោក Putin បានបាត់បង់កងកម្លាំងផ្ទាល់ខ្លួនមួយរបស់លោកក៏ពិតមែនប៉ុន្តែអស្ថិរភាពផ្ទៃក្នុងរបស់រុស្ស៊ីនោះបានក្លាយជាហានិភ័យមួយដែលគេកំពុងតាមពិនិត្យមើលគ្រប់ពេលវេលាប្រទេសលីទុយានីដែលជាសមាជិករបស់អង្គការ NATO និងជាប្រទេសដែលស្ថិតជាប់ព្រំដែននឹងប្រទេសបេឡារុសបានស្នើជំរុញអង្គការ NATO ត្រូវប្រញាប់ពង្រឹងមុខព្រួញស្លាបខាងកើតរបស់អង្គការ NATO ប្រទេសនៃមុខព្រួញភាគខាងកើតរបស់ NATO រួមមានប្រទេសប៊ុលហ្ការី Czech Estonia Hungary Latvia Lithuania Poland Romania និង Slovakia We are the neighbor of Belarus and we are extremely concerned ប្រធានាធិបតីលីទុយានីលោក Gitanas Nausėda លោកបានថ្លែងថាយើងជាអ្នកជិតខាងនៃប្រទេសបេឡារុសយើងមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីភាពវិវាទនៅក្នុងប្រទេសបេឡារុសហើយយើងក៏បានធ្វើការប្រុងប្រយ័ត្នទុកជាមុននោះដែរដែលខ្ញុំប្រហែលជាមិនអាចនិយាយធានាថាបាន 100% នោះទេប៉ុន្តែពេលនេះទំនងជាមេក្រុម Wagner និងក្រុមរបស់គេស្ថិតនៅទីនោះរួចហើយអ្នកទាំងនោះគឺជាក្រុមឃាតករសម្លាប់មនុស្សជាបន្តបន្ទាប់ខ្ញុំហៅពួកគេថាជាក្រុមឃាតករពួកគេអាចនឹងធ្វើអ្វីមួយពីក្នុងប្រទេសបេឡារុសនឹងក៏គ្មានណានាអាចដឹងថាតើពួកគេនឹងអាចប្រឆាំងនឹងយើងវិញនៅថ្ងៃណាមួយនោះបានឡើយវិមានក្រុមឡាំងបានចោទថាក្រុមទាហានស៊ីឈ្នុលវ៉ាក់ណឺបានសម្លាប់អ្នកបើកបរយន្តហោះរុស្ស៊ីអស់ចំនួន13នាក់ក្នុងអំឡុងព្រឹត្តិការណ៍បះបោរក្នុងនោះបានបំផ្លាញឧទ្ធម្ភាគចក្រប្រយុទ្ធចំនួន3គ្រឿងនិងយន្តហោះចម្បាំង1គ្រឿងចំណែកក្រុម Wagner បានចោទថារដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោក Sergei Shoigu បញ្ជាឲ្យមានការវាយប្រហារដោយគ្រាប់រ៉ុកកែតដាក់លើជំរំបន្ទាយទ័ពរបស់ក្រុម Wagner នៅក្នុងប្រទេសអ៊ុយក្រែននិងថាការវាយប្រហារនោះបានសម្លាប់ទាហានក្រុមស៊ីឈ្នួលរបស់ពួកគេអស់ជាច្រើននាក់ប៉ុន្តែទំនាស់ដ៏ស្រួចស្រាវនេះបែរជាត្រូវបានដោះស្រាយដោយរលូនទៅវិញក្នុងរយៈពេលតែ48ម៉ោងហើយត្រូវបានបញ្ជូនទៅរស់នៅក្នុងប្រទេសបេឡារុសដែលវត្តមានរបស់ក្រុម Wagner នោះ
បានធ្វើឲ្យប្រទេសជាប់ព្រំដែនបេឡារុសបានស្រែកអំពាវនាវឲ្យ NATO ត្រូវចាត់វិធានការបង្កើនកិច្ចការពារសន្តិសុខ Yes we have 1300 kilometers come on Europe and trade ប្រទេសហ្វាំងឡុងលោក Victory Otto លោកបានថ្លែងថាប៉ុន្មានហើយយើងមានព្រំដែនរួមជាមួយនឹងពួកគេប្រវែង 1300 គីឡូម៉ែត្រយើងបានថែរក្សាការពារហើយប៉ុន្តែវាជាព្រំដែនរួមរបស់សហភាពអឺរ៉ុបនិងក៏ជាព្រំដែនរួមរបស់អង្គការ NATO ផងដែរយើងមិនដឹងច្បាស់លាស់ថាតើមានអ្វីកើតឡើងនៅក្នុងប្រទេសរុស្ស៊ីទោះក្នុងអនាគតដ៏ខ្លីនិងអនាគតវែងទៅមុខទៀតយ៉ាងណានោះឡើយហេតុដូច្នេះហើយដែលយើងចាំបាច់ត្រូវរួមគ្នាពង្រឹងនៅព្រំដែនរបស់យើងក្រុមទាហានស៊ីឈ្នុលវ៉ាក់ណឺដែលថាត់ក្រោមការគ្រប់គ្រងរបស់លោកជាវជេនីប្រីកូស៊ីនត្រូវគេចាត់ទុកមុននេះថាគឺជាឧបករណ៍ប្រើប្រាស់របស់លោកពូទីនសម្រាប់ការធ្វើអន្តរាគមន៍រឿងនានានៅក្រៅប្រទេសបើទោះបីជាវាមានក្រុមឡាំងតែងបដិសេធមិនជាប់ពាក់ព័ន្ធយ៉ាងណាក៏ដោយវត្តមានក្រុមទាហានស៊ីឈ្នុលវ៉ាក់ណឺដែលស្ថិតនៅក្នុងប្រទេសបេឡារុសនេះទោះជាយ៉ាងណាក៏ដោយក៏ស្ថិតក្នុងការសង្ស័យថានឹងអាចមានលបែងគ្រោះថ្នាក់អ្វីណាមួយនឹងកើតឡើងជាពិសេសក្នុងរង្វង់ប្រទេសនៅអឺរ៉ុប Of course we keep a wary នាយករដ្ឋមន្ត្រីនៃប្រទេសឡាតវីលោក Chris Janis Karins លោកបានថ្លែងថាជាការពិតណាស់យើងចោលក្រសែភ្នែកយ៉ាងយកចិត្តទុកដាក់ជានិច្ចឬអ្វីដែលកើតឡើងនៅក្នុងប្រទេសបេឡារុសជាមួយលោកព្រីកូស៊ីននៅទីនោះនិងជាមួយចំនួនអ្នកប្រយុទ្ធមួយចំនួនធំដែលជាក្រុមមានការបណ្ដុះបណ្ដាលនិងជំនាញច្បាស់លាស់ដែលគេជឿថានឹងចូលរួមជាមួយនឹងបេឡារុសហើយពួកគេនឹងបង្កការគំរាមកំហែងលោកបានថ្លែងបន្តថាការគម្រាមកំហែងនោះប្រហែលជាមិនមែនដូចធ្វើនៅក្នុងសមរភូមិមុខប្រយុទ្ធគ្នានោះទេប៉ុន្តែជារបៀបជ្រៀតចូលទៅក្នុងអឺរ៉ុបជាមួយនឹងគោលបំណងដែលគេមិនអាចដឹងជាមុននោះឡើយដូច្នេះមានន័យថាយើងត្រូវតែបង្កើនការប្រុងប្រយ័ត្នកាន់តែខ្លាំងនៅកតាសន្តិសុខព្រំដែននិងយើងត្រូវធ្វើឲ្យប្រកាសថាយើងអាចគ្រប់គ្រងបាននៅខ្សែបន្ទាត់ព្រំដែនរួមរបស់យើង